បាទសួស្តីបងប្អូនថ្នាក់ទី12បាទនេះគឺជាប្រឡងបាទវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាទសម័យប្រឡងថ្ងៃទី20សីហាឆ្នាំ2018បាទនេះគឺជាវិញ្ញាសាសម្រាប់ថ្នាក់បាទសង្គមបាទឥឡូវយើងមើលលំហាត់បាទនៅក្នុងវិញ្ញាសានេះគឺមានលំហាត់5ហើយខ្ញុំចែកទៅជាបាទ5វីដេអូហើយវីដេអូទី1នេះគឺបាទតាក់ទងជាមួយនឹងបាទលីមីតណាបាទនៅក្នុងលីមីតគឺយើងមានលីមីត3បាទ1បាទ a បាទគឺលីមីត x ខាត់ជិត3នៃ x គុណ4បូក 6x បូក1លើ x ការ៉េបូកបាទ1បាទអញ្ចឹងមុននឹងគណនាលីមីតគឺយើងជួសសិនថាតើវារៀងកំណត់ឬក៏អត់ណាបាទ b គឺលីមីត x ខាត់ជិតអណ្ណននៃ x ដក1លើ x បូក1លើ x ការ៉េបាទនេះគឺរៀងបាទអណ្ណនលើអណ្ណនណាបាទដល់ពេលនេះគឺបាទលីមីត x ខាត់ជិតបូកអណ្ណននៃ x ការ៉េបូក2ដក ln x បាទនេះគឺរៀងបូកអណ្ណនបាទដកអណ្ណនហើយចំពោះលីមីតទី1គឺបើសិនបងប្អូនជួសទៅគឺវារៀងកំណត់មែនសូននេះណាបាទអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាបាទចំពោះរៀងកំណត់គឺយើងជួសតែម្ដងណាបាទអញ្ចឹងកន្លែងនេះគឺយើងបាន x ខិតជិត3បាទ x ខិតជិត3អញ្ចឹងបងប្អូនជួសមកបាទ x ខិតជិត3យើងជួស x ស្មើ3យកតែម្ដងណាបាទបើ0លើ0ហើយនឹងយើងគណនាតាមរៀង0លើ0ប៉ុន្តែដូចជួសទៅគឺអត់អីទេកន្លែងនេះ3សេគុណមែនបាទ3សេគុណ4គុណ6គុណជាមួយនឹង3ណាបូក1អញ្ចឹងអានេះ81បូក18បូក1បាទអញ្ចឹងខាងលើបាន100ខាងក្រោម3ការ៉េ9 4បូក1 10បាទ10ចែក10បាន10 B រៀងអណ្ណនលើអណ្ណនចំពោះរៀងអណ្ណនលើអណ្ណនគឺយើងទាញដឺការ៉េបាទខ្ពស់ជាកតាណាបាទអាក្រោមនេះបាទយើងចេញមកគឺយើងបានតម្រង់នេះដោយសារឯគេគឺបងប្អូនមាន x បូក1បាទលើជាការ៉េគឺស្មើគេ x ការ៉េបាទបូក 2x បូក1នេះគឺយើងប្រើរូបមន្ត a បូក b លើជាការ៉េណាគឺស្មើ a ការ៉េបូក 2ab បូកជាមួយនឹង b ការ៉េបាទអញ្ចឹងបានអាហ្នឹងហើយយើងឃើញថាអានេះយើងទាយយកតែម្ដងក៏បានដែរដឺការ៉េខាងលើធំតូចជាងខាងក្រោមអញ្ចឹងប្រកាសជាឃើញ0ហើយចម្លើយវាប៉ុន្តែយើងទាញណាអាក្រោមបងប្អូនទាញ x ជាកតាមកអេក្រេជាកតានេះសល់1 2លើអិច1លើអិចក្រេនេះទាញអិចជាកតា1ដក1លើអិចបាទបន្ទាប់មកយើងសម្រួលបាទសម្រួលអានេះបាទចោលអញ្ចឹងយើងបាននេះ1លើអិចណាអញ្ចឹងនៅពេលអិចខាត់ជិតអណ្ណនបាទម្ដងនេះ0 0បាទ0ណាបាទកន្លែងនេះក៏0អញ្ចឹងយើងឃើញហើយបាទ1ដក0 0បាទអញ្ចឹង1លើ1បាន1 1គុណ0បាន0ពីព្រោះយើងមានរូបមន្តយើងណាលីមីត x ខិតជិតបូកអណ្ណនបាទកន្លែងហ្នឹងបងប្អូនអាចដាក់ x សេគុណ n ក៏បានដែរគឺស្មើ0ព្រោះបាទចំនួនលើអណ្ណនវាចេញ0បាទអញ្ចឹងចំណុច b បាទគឺចប់ប៉ុណ្ណឹងឥឡូវយើងមើលបាទ c គឺរៀងបូកអណ្ណនដកអណ្ណនដែលពីមុនយើងតែងទៅទៅសេថាបាទតម្រង់នេះណាប៉ុន្តែឥឡូវយើងបញ្ជាក់ឲ្យច្បាស់គឺបូកអណ្ណនដកអណ្ណនបាទអញ្ចឹងនៅពេលនេះគឺដោយសារយើងមើលអាមួយណាកើតលឿនជាងណាអេក្រេលឿនជាងអញ្ចឹងយើងទាញបាទដេក្រេបន្តអេក្រេចេញមកបាទយើងបានទាញអិចសល់1 2លើអេក្រេបាទឡិនអិចលើអេក្រេបាទនេះរូបមន្តមិនយើងតាមពិតរូបមន្តគ្រឹះមិនគេធំបំផុតគឺបាទលីមីតបាទអិចខិតជិតបូកអណ្ណនបាទនៃឡិនអិចបាទលើអិចសេគុណអិនស្មើ0បាទអិនហ្នឹងធំជាងបាទធំជាងអីគេណាបាទធំជាង0បាទអញ្ចឹងគឺបាទចំពោះវីដេអូទី1នេះគឺចប់តែប៉ុណ្ណេះពុះលោកគ្រូចែកវីដេអូតាមបាទចំណុច1ណាបាទអញ្ចឹងលីមីតទាំង3របស់យើងគឺត្រូវបានស្រាយបញ្ជាក់បាទអរគុណចំពោះការទស្សនាវីដេអូនេះ